ងឺមហារីកនឹងជាពីអ្នកព្រោះទម្លាប់ទាំងនេះជំងឺមហារីកគឺជាឃាតករដែលសម្លាប់សុខភាពមនុស្សមានមនុស្សជាច្រើនបានស្លាប់ដោយសារតែជំងឺនេះហើយមូលហេតុនៃជំងឺនេះគឺបណ្ដាលមកពីទម្លាប់នៃការរស់នៅនិងការបរិភោគប្រចាំថ្ងៃនេះតើគួរធ្វើដូចម្ដេចទើបអាចជៀសវាងកុំឲ្យកើតជំងឺមហារីកទីមួយអ្នកអាចបរិភោគខ្ទឹមសឲ្យបានច្រើនព្រោះវាអាចសម្លាប់មេរោគដែលមាននៅក្នុងក្រពះធ្វើឲ្យវាងាប់ទាំងអស់ដូចនេះអ្នកនឹងបង្កើតជំងឺមហារីកក្រពះឡើយទីពីរអ្នកក៏អាចពិសាគូឆាយឲ្យបានច្រើនព្រោះវាមានសារធាតុវីតាមីនខ្ពស់ដែលជំរុញដល់សុខភាពអ្នកធ្វើឲ្យកោសិកាមហារីកមិនអាចដុះដាលទី3ស្លឹកខ្ទឹមក៏ជាអាហារដែលការពារអ្នកឲ្យជៀសផុតពីជំងឺមហារីកដែរទី4អ្នកត្រូវតែបើកមុងអុយកន្លះម៉ោងដើម្បីឲ្យមានខ្យល់អាកាសចូលទៅក្នុងផ្ទះទើបខ្យល់កង្វក់ចេញទៅក្រៅអស់ទី5ការហាលថ្ងៃចំនួន15នាទីក៏ជាវិធីមួយយ៉ាងក្នុងការជៀសវាងកុំឲ្យកើតជំងឺមហារីកដែរព្រោះវាមានសារធាតុវីតាមីន D ទី6អ្នកត្រូវតែគេងឲ្យបានគ្រប់7ម៉ោងហើយមិនត្រូវចូលគេងយប់ជ្រៅទេត្រូវតែចូលគេងឲ្យបានមុនម៉ោង11ទៅល្អបើពេលថ្ងៃត្រង់អ្នកអាចឆ្លៀតគេងបន្តិចក៏អាចការពារអ្នកមិនឲ្យកើតមហារីកដែរ